អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាជាទីមេត្រីមូលហេតុដែលថៅកែពេញអ្នកស្រីត្រីដាណាជួយដល់ការកេតនិងមិត្តភក្តិទាំងពីរអ្នកនេះគឺដោយសារតែចាថាតាដោយសារតែវ័យបានជាអ្នកស្រីត្រីដាណាជួយដល់ពួកគាត់នោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា អ្នកស្រីត្រ ma ីដាណានិងស្វាមីបានជួបជាមួយប្អូនស្រីដែលមានជីវិតតស៊ូលំបាកមិនខ្លាចនឿយហត់ស៊ូទ្រាំដើរបែកបន្លែដកប្រលិទ្ធត្រកួនលក់ដើម្បីចិញ្ចឹមជីវិតហើយជីវិតមួយនេះត្រូវបានលោកស្រីត្រីដាណាមើលឃើញហើយក៏មានបំណងចង់ជួយដល់ប្អូនថែមទៀតផងជាក់ស្ដែងកាលពីម្សិលមិញនេះអ្នកស្រីត្រីដាណាបានជួបជាមួយនឹងប្អូនហើយ ដែលមានបងប្អូនជាច្រើនស្គាល់គាត់តាមរយៈឈ្មោះថាការកេនដោយសារតែល្បីខ្លាំងនៅក្នុងមណ្ដាយសង្គម TikTok មានអ្នកយកទៅធ្វើវីដេអូតាមសាយពេញនឹងតែម្ដងក្នុងនោះផងដែរអ្នកស្រីត្រីដាណាក៏បានប្រាប់អំពីមូលហេតុនៃការជួយដល់ប្អូនទាំង៣ផងដែរអ្នកស្រីក៏បានប្រាប់អោយដឹងដែរថាអ្វីដែលបងពេញចិត្តគឺការតស៊ូភាពឆ្លូត្រងដល់ប្អូនប្អូនមាន ការរកេតទួបប្អូនគ្មានធនធានគ្មានសូម្បីទរស័ព្ទប្រើតែប្អូនធ្វើឲ្យគេសយស្របាយធ្វើឲ្យគេយល់ថាជីវិតពេលខ្លះស្រស់បំព្រងណាស់មិនមែនដោយសារមានក្រទេគឺដោយសារការទទួលយកនៅអ្វីដែលខ្លួនឯងមានគាត់បេះប្រលិតបេះត្រកួនលួដើម្បីជីវិតมันคล้ายគេមើលងាយហ៊ានទទួលយកការពិន សំណាងហើយដែលមានមិត្តភក្តិគាត់ថត់បងខោះទើបអាចដឹងពីជីវិតតស៊ូរបស់គាត់បែបនេះឥឡូវនាងខ្ញុំក្នុងស្วามីបានសម្រេចចិត្តផ្ដាល់ជាមុខរបរមួយដល់ពួកគាត់បងរៀនគាត់ឲ្យចេះងើបពីភាពលំបាកចេះកែប្រែជីវិតនេះជារបរមួយដែលត្រូវនឹងចំណូលចិត្តពួកគាត់ដើមទុនសរុប1500ដុល្លារនិងសហួយម្នាក់200ដុល្លារ ទូរស័ព្ទម្នាក់មួយគ្រឿងចំណែកការកេតដែលមានការតទៅសុំតៃកង់មួយដើម្បីដឹកបន្លែលក់នាងខ្ញុំបានសម្រេចចិនផ្ដាល់ជុនម៉ូតូមួយគ្រឿងសម្រាប់មុខរបរថ្មីនេះដឹងថាពួកគាត់ក៏មិនចង់ធ្វើអ្វីដែលខុសពីធម្មជាតិមកទេតែគ្រប់យ៉ាងបានកំណត់មកអញ្ចឹងមានតែទទួលយកហើយផ្ដាល់កម្លាំងចិត្តដល់ពួកគាត់ធ្វើរឿងដែលត្រឹមត្រូវសម្រាប់អនាគតខ្លួនឯង នឹងខ្ញុំជួយបានប៉ុណ្ណឹងផ្ដាល់សន្ទូចបង្ហាញស្រះទឹកដែលមានត្រីស្រាំចំណាយរឿងបន្តគឺប្អូនជាអ្នកធ្វើដំណើរដោយខ្លួនឯងដើម្បីកែប្រែជីវិតឲ្យប្រសើរឡើងចា៎នេះគឺជាសារមួយចំនួនពីសํานាក់អ្នកស្រីត្រីដាណាក្រោយពេលដែលបានជួយការរកិດនិងមិត្តភ័ក្ដិ២អ្នកទៀនអ្នកស្រីត្រីដាណាជួយពួកគាត់គឺដោយសារមូលហេតុចម្បងមួយនេះគឺជាការតស៊ូ អយតេអ្នកតស៊ូអ្នកស្រីត្រីដាណាស្រឡាញ់ពេញចិត្តនិងជួយជិណិញដូចជាការកេតជាដើមទោះបីជាគាត់គ្មានប្រាក់គ្មានទ្រព្យធនតែគាត់មានការតស៊ូតស៊ូបេះត្រកួនដកប្រលឹទ្ធលក់ក៏មិនប្រព្រឹត្តអំពើណាដែលឲ្យខុសច្បាប់ឡើយហើយមានភាពកំផ្លុកកំផ្លែងធ្វើឲ្យអ្នកជំនាញខ្លួនរបស់គាត់ស ਾਇ សសប្បាយជិណិញ អ្នកស្រីត្រីដាណាបានបដិលជាមុខរបរដ៏ល្អមួយសម្រាប់គាត់សង្ឃឹមថាចាប់ពីថ្ងៃនេះតទៅជីវិតគាត់នឹងផ្លាស់ប្ដូរ360ដឺក្រេចា៎ហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា